បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាបាទខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាព្រោះការសង្ស័យទៅចិត្តមានដំណឹងល្អក្រោយឃើញហៃសូប្រណៃជូនចិញ្ចៀនបញ្ចាំចិត្តប្រិមិត្តអ្នកគ្រប់គ្រងធ្លាប់បានដឹងរួចមកហើយអំពីរឿងរ៉ាវលក្ខណៈហាតារាសម្ដែងស្រីស្រស់រូបស្អាត តេណតផនដែលទៅតែបាយពីសង្សារ14ឆ្នាំរបស់ខ្លួនមកតាក់ទងស្ថិតហៃសូវ៉ាលៀនដុល្លារប្រណៃបាទយ៉ាងណាមិញថ្មីៗនេះគេក៏ឃើញមានការផ្ទុះការចាប់អារម្មណ៍សារជាថ្មីម្ដងទៀតដោយតារាស្រីស្រស់តេណតផនចេញមុខទម្លាយការពិតពីការបែកបាក់ជាមួយអតីតសង្សារថនទៀតផងទន្ទឹមនឹងនោះដែរ ក្រោយពីបែកគ្នាជាមួយសង្សារចាស់14ឆ្នាំទៅបានមកមានទំនាក់ទំនងជាមួយសេដ្ឋីហៃសូវ៉ាលៀនដុល្លារប្រណៃដោយទៅតែតាក់ទងគ្នាបានប្រាំពីរខែប៉ុណ្ណោះតែមើលទៅស្នេហាទាំងពីរហាក់បីដូចជាមានភាពផ្អែមល្ហែមនិងគ្នាជាខ្លាំងប្រៀបបីដូចជាស្រមោចនិងស្គាល់អញ្ចឹងព្រោះដោយហេតុផលគេថាតែងឃើញគូស្នេហ៍ថ្មីថ្មោងនេះ តែងតែគ្នាចូលរួមក្នុងកម្មវិធីធំៗមិនថាលក្ខណៈគ្រួសារពិធីមង្គលការមិត្រភក្តិឬក៏សម្ភោរហាងនានាជាដើមយ៉ាងណាមិញកាលពីថ្ងៃទី 16 ធ្នូឆ្នាំ 2020 កន្លងទៅនេះតារាសម្ដែងស្រីស្រស់តេវបានបង្ហោះរូបភាពមួយសន្លឹកដែលថតដោយប្រណៃក្នុងនោះដែរអ្នកគាំទ្រក៏កត់សម្គាល់ឃើញថា តើមានពាក្យចិញ្ចៀនពេជ្រមួយវង់យ៉ាងស្រស់ស្អាតនៅលើម្រាមដៃរបស់នាងដែលបណ្ដាលឲ្យអ្នកគ្រប់គ្រងផ្ទុះការសង្ស័យប្រកបថាអាចជាដំណឹងល្អឆាប់ៗជាមួយសិទ្ធិហៃសូវ៉ាលៀនប្រណៃឆាប់ៗនេះជាមិនខានមិនតែប៉ុណ្ណោះអ្នកគ្រប់គ្រងសង្ស័យថាចិញ្ចៀនដែលទៅពាក់នៅលើដៃនោះជាចិញ្ចៀនមិនចាំចិត្តរបស់ប្រណៃដែលជូនចំពោះតើជុំវិញរឿងរ៉ាវខាងលើនេះដែរ បានធ្វើឲ្យអ្នកគ្រប់គ្រងរបស់នាងចុចឡាយនិងសៀជាច្រើនបន្តបន្តពី1ទៅ1នឹងចូលរួមអញ្ជើញមតិផ្សេងៗគ្នាជាច្រើនទោះបីជាបែបណាក្តីគេពុំទាន់បានដឹងច្បាស់ថាតើអាចនឹងមានដំណឹងល្អឆាប់ៗនេះឬក៏យ៉ាងណាដរាបណាតារាសម្ដែងរូបនេះពុំទាន់បានចេញមុខបកស្រាយជាសាធារណៈនៅឡើយ បាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា